Hello, what's up guys? សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel Homey Update. I get those goosebumps every time. I need the Heimlich. Throw that to the side. I get those goosebumps every time. មានទទួលពុកដែលមែនរួចស្វែងរកផលជាបាយហ្គេមអនឡាញគ្រូផេនមានលេអិនត្រយដោយតំណងក្នុង Facebook Page តាមរយៈ link ក្នុង description ឬតំណងមកទូរស័ព្ទលេខ0965085222 Facebook ដែរ. Okay, ដល់ពីខ្ញុំចង់បង្ហាញអ្នកនាងអំពីរបៀបដូរសម្លេង Hero នៅក្នុង Mobile Legends ទៅជាសម្លេងជប៉ុនវិញណាគាត់ដងគឺហើយយើងស្ដាប់ជាភាសាអង់គ្លេសអញ្ចឹងយើងដឹងថាតែយើងអាចដូរជាសម្លេងជប៉ុនវិញវាមិនអូខេអញ្ចឹងឥឡូវខ្ញុំចូលទៅណាមែនមើលតបងហ្នឹងឥឡូវខ្ញុំចូលទៅក្នុង custom បើជាមួយនឹង SP ហ្មងទៅអូខេដល់យើងទៅមីយើងចាប់បានចូល Welcome to Mobile Legends អូខេអញ្ចឹងពេលចូលតបងហ្នឹងវាយ៉ាងលេទេតែពេលអត់ទេប្រើ skill គឺវានឹងទៅជាសម្លេងដល់ជប៉ុនហ្នឹងអូខេឥឡូវយើងអាប់ហើយណាតែលឺស្លេងយេអង់គ្លេសខ្ញុំប្រើឡាស្គីលយ៉ាងលេទេយ៉ាងលេទេឃើញទេអូខេឃើញយ៉ាងលេលើស៊ីបយគ្នានេះឡាស្គីលយ៉ាងលេឥឡូវខ្ញុំនឹងដូរទៅជាសម្លេងជប៉ុនចំណងដូរវាមិនពេលដល់សាជប៉ុនហ្នឹងគឺយើងត្រូវ less game សិនយើងចូលមកកន្លែងនេះសិន less game ចូលនេះទៅឲ្យចេញពី game យើងអាចដូរទៅពេលព្រោះតែវាយព្រោះលេងបានទេអូខេយើងចេញវាសិនអូខេឥឡូវខ្ញុំចេញវាមកក្រៅហើយហើយបន្តមកទៀតគឺយើងចូលកន្លែងនេះយើងចូលកន្លែង setting នេះ setting នេះហ្នឹងហើយហើយបន្តមកទៀត scroll ចុះក្រោមមកយកនេះនៅនេះឃើញហើយឡាននេះគឺ Hero Void ឡាននេះគឺអង់គ្លេសឡាននេះគឺអសជប៉ុនណាអញ្ចឹងអ្នកនេះគ្រាន់តែ select ឡាននេះមកនៅពេល select ហើយគឺវាឲ្យយើង restart នេះហ្នឹងបើសិនជាអ្នកនេះអត់ download ទេអ្នកនេះគាត់ចុចតែហ្នឹងទៅគឺវា download auto ហើយអញ្ចឹង download ហើយអ្នកនេះចុចដូរមកអញ្ចឹងមកហើយនេះចុចហើយគឺឲ្យយើង restart តែមួយនោះទៀតណាឃើញទេតែថា language switch play restart in the game អញ្ចឹងគេឲ្យយើង restart restart game ហើយបានយើងចូលវិញនេះលេងជប៉ុនអូខេអញ្ចឹងខ្ញុំដូរចុចហើយខ្ញុំ restart វាមកបិទកម្មវិធីចោលហើយបើកឡើងវិញមកហ្នឹងហើយបើកកម្មវិធីឡើងវិញមក Mobile Legends អូខេអញ្ចឹងដល់ពេលយើង restart ហើយយើងចូលវិញហើយគឺយើងនឹងចូលសាក្នុង game គឺវានឹងលើ boy ជប៉ុនលេងជប៉ុនទៅវិញហើយវាដូចលេងមិញហ្នឹងហើយនេះពេលដែរ Hero Boy Hero Boy នឹងលើលេងជប៉ុនលេងជីវសាជប៉ុនហើយអូខេចាំចាំទៀតខ្ញុំតែអ្នកនាងមើលអូខេអញ្ចឹងឥឡូវខ្ញុំបើកតេស Hero ចំណងថាវានិយាយយូរសាជប៉ុនមែននេះក៏អត់ឥឡូវខ្ញុំចូលទៅតែម្ដងយក Hero Kimi វិញតែចា Fighting ចូលទៅលើអូខេអញ្ចឹងវានឹងលឺជីវសាជប៉ុនហ្នឹងមិញដល់លឺហើយមិនយ៉ាងឡែងដូរសាច់ Hero វិញក៏និយាយជីវសាជប៉ុនណាអូខេអឡៃដបោនេះគឺយើងយ៉ាងលេធម្មតាទេមិនតែនៅពេលតែ Hero យើងប្រើ Skill ក៏ Hero យើងវាយហ្នឹងគឺយើងជប៉ុនអាខេឡៃយើងខ្ញុំចូលទៅទីនេះមើលអានេះយ៉ាងលេធម្មតាទេអានេះលឹងហ្នឹងខ្ញុំ
លេងមួយこの大地に吹く新しい風を感じてみよう。លឿនលឿននិយាយចាស់ប៉ុណ្ណេះវ៉ាតាស៊ីតេបា天才だね。ណាមេគីលឺជីវចាស់ប៉ុណ្ណានអ៊ីមប្រាទីあなたの全てを大地と融合させてあげる。ダメージは君への特別なご褒美よ。ចាំបានលឺថាជប៉ុនសោះបានថាម៉េចហ៎あなたの全てを大地と融合させてあげる。お父様、この無能な敵たちを見てよ。ចាំបានសោះជប៉ុននេះថាម៉េចទេរឿងប៉ាមែនចង់ស្ដាប់ពីជប៉ុនអូខេអញ្ចឹងហ្នឹងគឺ boy hero boy អញ្ចឹងអ្នកនេះគាត់ដូរឡើងហ្នឹងមកនេះឡាចាទីហ្នឹងហើយដូរឡើង hero boy ហ្នឹងមិនសិនជាអ្នកនេះអត់តន់ចេញទៅបាត់នេះទេអត់តន់ចេញក្រៅទេអ្នកនេះឆ្លៀតកើហ្នឹងឆ្លៀតកើទេតោះចេញមកកើសិនតោះចេញមកក្រៅហ្គេមសិនមកស្មាស់យោអាចណារដាគេហ្នឹងហើយតោះចេញមកក្រៅហើយមកយើងអាចដូរហ្នឹងបានអញ្ចឹងអ្នកនេះចង់ដូរជីវិតជប៉ុនអ្នកនេះគាត់ស្បាត់ហ្នឹងមកចេញមកខាងក្រៅមកហើយបានដូរបានអូខេអញ្ចឹងដែលចង់ដូរជាអង់គ្លេសវិញតោះចូលតែហ្នឹងមកហើយដូរជាភាសាអង់គ្លេសមកហើយ restart ទៅឬជាអង់គ្លេសវិញហើយអូខេឥឡូវបានមកទីកាយ3អញ្ចឹងថ្ងៃស្អែកហ្នឹងគឺគេនឹង update តលាក់ rank ហ្នឹងអញ្ចឹងខ្ញុំនឹងថាសល់ rank ប៉ុន្មានទេយើងនឹងជួបគ្នាជាមួយ live stream Mobile Legends នៅលើ Facebook បន្តទៀតថ្ងៃស្អែកហ្នឹងអូខេអញ្ចឹងវីដេអូហ្នឹងគឺមានប៉ុណ្ណឹងទេបងប្អូនអរគុណពេញចិត្តវីដេអូខ្ញុំធ្វើកុំភ្លេចជួយចុច like subscribe ជួយ share អ្នកមួយផងហើយកុំភ្លេចចែករំលែកអ្នកមួយផងអូខេអញ្ចឹងបាយបាយអ្នកគ្នាជួបនេះវីដេអូបន្តបាយបាយកាត់ចិត្តបំភ្លេចបងចោលអូនអើយកាបើតអរចិត្តនឹងអូនយូរហើយមិនបាន